រិយមិត្តជាទីស្នេហានិងនឹករលឹកខ្ញុំសូមអ្នកបន្តស្ដាប់បទសន្ទនារវាងខ្ញុំនិងខ្មែរយើងគ្រប់មជ្ឈដ្ឋានមានបញ្ញវន្តសិស្សនិស្សិតគ្រូបង្រៀនមន្ត្រីរដ្ឋការឬក៏ជនជាតិខ្មែរធម្មតាកម្មករកសិករអ្នកបដិបត្តិសមាធិលក្ខណៈសន្ទនាទាំងអស់នេះគឺស្ថិតនៅក្នុងក្របខ័ណ្ឌនៃការផ្សព្វផ្សាយនៅវិជាត្រាស់ដឹងសកលជាភាសាអង់គ្លេសគេហៅថា spirituality វិជានេះថ្មីស្រឡាងនិងទំនើបបំផុតនៅក្នុងសតវត្សទី21នេះហើយនៅប្រទេសកម្ពុជាយើងពុំសូវដែលឮវិជាថ្មីមួយនេះទេបាទក្រោយអំពីការហាត់ការធ្វើសន្ទនាខាងលើនេះតើពួកគេទាំងអស់គ្នាមានទស្សនៈយ៉ាងណាខ្លះចំពោះវិជាថ្មីមួយនេះហើយតើគេបានទទួលលទ្ធផលអ្វីខ្លះបាទហើយខ្ញុំសូមឆ្លៀតឱកាសនេះសូមជម្រាបជូននៅថាតើវិជាត្រដឹងសកលនេះមានន័យយ៉ាងណាមកបាទវិជាត្រដឹងសកលឬ spirituality នេះមានទស្សនៈទីនយ៉ាងច្រើនជាទូទៅក្នុងន័យថាជាការភ្ជាប់ខ្លួនមនុស្សយើងម្នាក់ម្នាក់ទៅនឹងអ្វីដែលធំជាងភ្ជាប់ខ្លួនយើងម្នាក់ម្នាក់ទៅនឹងអ្វីអ្វីដែលទូលំទូលាយហើយជាពិសេសគេមនុស្សនឹងបានស្វែងរកឃើញនៅអត្ថន័យនៃជីវិតផងដែរតើការភ្ជាប់ខ្លួនមនុស្សទៅនឹងអ្វីអ្វីធំជាងទូលាយជាងនឹងការរកឃើញអត្ថន័យនៃជីវិតនោះមានន័យយ៉ាងម៉េចតាមរយៈនៃវិជាថ្មីមួយនេះមនុស្សពុំត្រឹមរស់នៅតែក្នុងប្រព័ន្ធកាយនិងចិត្តប៉ុណ្ណោះទេមនុស្សជាតិបានរកឃើញធម្មជាតិពិតរបស់ខ្លួនឯងរកឃើញថាខ្លួនឯងជានរណាតាមរយៈការរកឃើញមនុស្សពិតនេះមនុស្សបានភ្ជាប់ខ្លួនឯងទៅនឹងពិភពមួយខ្ពស់ជាងទៅនឹងពិភពមួយទូលំទូលាយជាងមនុស្សបុគ្គលខ្លួនឯងទៅទៀតជាប់ខ្លួនឯងទៅនឹងមនុស្សសកលទៅនឹងធម្មជាតិទៅនឹងចក្រវាលទៀតផងការរកឃើញនេះបាននាំនៅអត្ថន័យនៃជីវិតដ៏ធំធេងមួយមនុស្សបានស្គាល់នៅធម្មជាតិអមតៈនៅក្នុងខ្លួនមនុស្សបានរកឃើញរបស់មួយពិសេសនៅក្នុងខ្លួនពិសេសលើសអ្វីៗទាំងអស់ដែលគេហៅថាសតិដឹងដ៏បរិសុទ្ធឬក៏ចិត្តបរិសុទ្ធ consciousness awareness ហើយមនុស្សបានប្រើប្រាស់ប្រាជ្ញាសកលណាជាប្រាជ្ញាហួសផុតអំពីប្រាជ្ញារបស់ memory ហើយវិជាសកលលោកក៏បានចូលមកមនុស្សជាតិបានស្រាវជ្រាវរកឃើញមានកន្លែងដែលផ្ដល់នូវសុភមង្គលបរមសុខគ្មានព្រំដែន
infinity bliss, infinite happiness. ហើយមនុស្សបានរកឃើញការរស់នៅដែលពេញលេញគ្រប់គ្រាន់ទោះនៅក្នុងកលតិសណាក៏ដោយមនុស្សរស់នៅដែលភ្ជាប់ខ្លួនទៅនឹងមនុស្សសត្វធម្មជាតិនឹងខ្លួនគេពោពេញទៅដោយសេចក្តីស្រឡាញ់មេត្តាករុណាលើសពសត្វទាំងពួងពុំរើសមុខឡើយហើយគេបានធ្វើកិច្ចការជាប្រយោជន៍ដល់សង្គមទូទៅមនុស្សមានសមត្ថភាពរស់នៅមានសេរីភាពពេញលេញពិសេសសេរីភាពខាងផ្លូវចិត្តគេរស់នៅហួសផុតពីទុក្ខសោកលោកីយ៉ាងជាក់ស្ដែងហួសផុតអំពីទុក្ខក្រៀមក្រំជំងឺផ្លូវចិត្តការបាក់ទឹកចិត្តទុក្ខព្រួយការប្រកាន់ចំណែនឈ្នានីសកំហឹងការចងអាឃាតលាក់នឹងឡាដូច្នេះយើងបានឃើញថាវិជាដ៏ថ្មីស្លាងមួយនេះគឺថាមានអត្ថប្រយោជន៍យ៉ាងខ្លាំងគ្រប់ដណ្ដប់ទៅលើសាសនាទាំងអស់នៅក្នុងសកលលោកបានសូមអ្នកទាំងអស់គ្នាបន្តស្ដាប់សំឡេងដកស្រង់ដូចតទៅហើយបើដោយព្រះអង្គមានសង្ឃថាទឹកចិត្តការបង្រៀនបើស្លែងទឹកចិត្តការបង្រៀនគឺមានមេត្តាគឺថាចង់ជួយបញ្យលទៅពេលហត់ក្តីរវល់ទឹកមកថាគេចង់ទៅអាចថារវល់ខ្លួនចៅឬក៏កិច្ចការផ្ទះចឹងទៅក៏ថារវល់ច្រើនតែបើគាត់ថាបានចំណាយពេលច្រើនណាមួយថ្ងៃ2ម៉ោងកន្លះទៅ3ម៉ោងរាល់ថ្ងៃហើយណាមួយហ្នឹងក៏ចំណាយពេលបរិញ្ញាបត្រហើយនៅព្យាយាមស្វែងរកឯកសារនៅព្យាយាមស្វែងរកសភៅផ្សេងផ្សេងដើម្បីមកជួយបញ្ជូលទាំងត្រឹមស្រីគោបែបយ៉ាងហ្នឹងគឺចំណាយពេលច្រើនរយៈពេល25ថ្ងៃ7ចន្ទមួយខែហ្នឹងគឺចំណាយពេលច្រើនហើយគុណបំណាច់នេះស្មើឲ្យថាត់នៅក្នុងចិត្តរហូតដល់នឹកឃើញថាអើវាជានៅទទួលបានវិរតសំណុំនៅសាររាមតេជបានជួយបរិញ្ញាបត្រពួកឯងកាន់តែតូចនៅថប់នៅតូចនៅបួសហ្នឹងក៏មិនដែលបានរៀនដែរវិជានឹងនៅសកខ្មែរយើងហ្នឹងវាអត់ទាន់មានទលំទលាយហើយណាអីទេវាអត់ទាន់មាននិយាយទៅអត់ទាន់មានទីផ្សារទេវាអត់ទាន់មានទេតែវាចឹងមនុស្សភាគតិចណាស់ដែលគាត់បានស៊ីជ្រៅបានយល់ផ្នែកខាងហ្នឹងវាចាស់តែវាចឹងស្មារតីបានរៀនចូលសบายចិត្តដល់ពេលសមាធិស្ដារជូនវនចូលថាឲ្យមានបញ្ញាញាណឲ្យបានសម្រេចដោយបំដងដែលតែបងប្រាថ្នាថាសូមឲ្យខ្ញុំបានត្រាស់ដឹងអំពីជីវិតក៏ឲ្យការបរិញ្ញហ្នឹងក៏វាជាបារមីមួយដែរតែបារមីធម្មតាបរិញ្ញហ្នឹងតែពុទ្ធលោកហៅថាស្មានធម្មទានបារមីចែករំលែកហ្នឹងធម៌ល្អធម្មទានស្ញាទានពូហើយខ្ញុំកណាសូមបញ្ជាក់ថាកាលពង្រៀនសំណាងសំណាងបានរៀនហើយឃើញចឹងហើយក៏ទៅស្រាវជ្រាវនៅ book shop នៅអូហូក៏កន្លែងអត់ឃើញអត់មានដល់អូទៅរយណាឃើញអាហ្នឹងទៅកើតតែចំណេះហ្នឹងនោះ spirituality ហ្នឹង
ហើយឥឡូវនឹងក្រោយពីបានពង្រៀនប៉ុណ្ណឹងហើយដូចជាក្មួយតារាគឺថាអាចមានលទ្ធភាពនឹងអាននឹងស្ដាប់អ្នកប្រាជ្ញធំធំអ្នកប្រាជ្ញ spirituality អ្នកប្រាជ្ញ gal non duality knowledge នឹងគឺថាអាចស្ដាប់គេបានហើយនឹងបានពង្រីកហើយវាខ្លាយទៅជាគ្រូនៅស្រុកខ្មែរទាំងអស់ចំនួនខ្ញុំកណ្ដាលនេះចាស់ចាស់ហើយវាមិននៅតាមគ្រូផ្នែកមេពុទ្ធវិទ្យាជំនាញសំណងឬក៏មួយចារាចតតែជាងឆៃល្អមែនទែនហើយតំណងដោយថាយើងយកចិត្តទុកដាក់ពីឡើយទៅតំណងទៅដល់អាយុខែជា40អីហ្នឹងគឺថាពេញហ្មងពេញពេញសោគ្រប់ហ្មងពួកឯងកាលេសមែនដូចខ្ញុំកណ្ដាលទៅអាយុ50 70 60ហើយបានដើរទៅទេសទៅត្រាស់ទៅទៅប៉ះហើយអានឹងសំណាងទេទៀតអត់មានគ្រូណាណោមអីយើងទេប៉ុន្តែវាសំណាងហ្មងគឺថាទៅខំប្រឹងស្ដាប់ផងអីផងអានផងគ្រូនេះមានតិចគ្រូនោះមានតិចយកមកផ្គុំគ្នាទៅបានបកកាយអាចទៅឡើងនេះគឺសំណាងមិនមែនមែនថាយើងមានតែពីគ្រូម្នាក់បានទេហើយតែមើលពិភពលោកទាំងមូលហ្មងចូលជាកពតទេក៏គាត់មិនតគូម្នាក់គាត់មានគូច្រើនត្រឹមត្រូវពីរៀនក៏ប៉ុន្តែចំណល់គាត់រៀនរងចំណល់តងក្រោយដល់លោកគ្រូចេះតងតលោកគ្រូចេះតងខហើយតងតទៅគាត់រួចចេះតងដល់អហើយឥឡូវសុំឲ្យចំណានម្ដងតសំណាងមកសំណាងអីសំអាងដែរបងតែណឃើញដែរសំណាងតារាសំអាងនេះណាពូបាទណកថាចំពោះខ្ញុំចំពោះការរៀននេះដំបូងឡើយគឺចង់ធ្វើជានិស្ស័យថាជួបអ៊ំប៉ុន្តែដំបូងឡើយគឺចង់សមាធិផងតែប៉ុន្តែគេថាត្រឹមតែដឹងសំខាន់ទៅផងហ្នឹងតាណាមួយគាត់រៀនលក្ខណៈទីសាបលីគាត់និយាយត្រូវតែយើងពិបាកយល់ត្រឹមតែដឹងហ្មងត្រឹមតែមើលនៅតែគិតនឹងយល់គិតនឹងដឹងហើយទៅទៅអានជួបអ៊ំបានរៀនអញ្ចឹងទៅស្រាប់តែខ្ញុំទៅពិចារណាម្ដងទៀតតាមចង់ថាដូចយើងរៀនយល់ហើយយើងដល់ដើរថយក្រោយវិញវិសាសែនវិញពិចារណាម្ដងទៀតលោកពាក្យគេនិយាយអូអញ្ចឹងសោះតែដូចជាបើវាំងនອນអញ្ចឹងគឺជាចំណុចស្កាយនឹងចិត្តអំបត់គឺព្រឺផ្នែកសំខាន់អាកន្លែងសັບជាអត់ពីមុនព្រឺផ្នែកចំណុចនេះព្រឺផ្នែកហើយពេលដែលចាក់នៅវត្តទៅឆាប់បានផលក៏ប៉ុន្តែការនៅវត្តនំមានកម្រិតតែទៅពេលរៀនឲ្យចំណុចខាសូលខាងទៀតទៅពិចារណាទៅនឹងសង្គមពិចារណាទៅនឹងការរៀននៅកលវិទ្យាល័យនឹងផងអញ្ចឹងមែននៅសកលវិទ្យាល័យគេរៀនតែ sociology ការវិវត្តនៃសង្គមពីសម័យមុនមកសម័យឥឡូវ psychology យ៉ាងពីចិត្តសាស្ត្រតែ educational psychology តែប៉ុណ្្នឹងទេតើតើនឹង behavior ឬក៏ cognitive ដល់គេអ្នកដែលផ្ដោតទៅលើអកប្បកិរិយាគេនិយាយអំពីការសង្កេតហើយរៀនតាមហើយ
ការដាក់ដឹកនាំឲ្យអ្វីដែលល្អហ្នឹងគេពន្ធដល់ហ្នឹងទៅគឺស្បែកខាងកម្មកិរិយាកិរិយាបបជាងទៅដល់ពេលខាងពុទ្ធៀងទៅគេនិយាយអំពីការថ្លឹងថ្លែងយំណេះដឹងដល់និយាយអំពី mental ទៅក្នុងគូក្បាលមកចង់ថាយើងឯកសារទាំងអស់ហ្នឹងវាច្រើនលើមកពីសូខាវចឹងហើយវានិយាយពីកោគឺលើកតែអំពីគូក្បាលសតហ្មងហើយកំណត់ខ្ញុំតាំងពីក្មេងមកចង់ដឹងមើលស្គួតយើងស្គួតគូក្បាលមកជាយើងហ្នឹងចឹងពីណាមកជាគូក្បាលខ្ញុំដល់តែគិតដល់ទៅពេលហ្នឹងវាអាចស្រាយចងល់នឹងមួយដែរយើងចឹងពីពេលដែលខ្ញុំធ្វើអីឲ្យខ្ញុំអត់អោយប៉ះគូក្បាលទេពូពិចារណាចំណុចហ្នឹងយើងដូចណែហូបបាយហើយស៊ីទៅអ្នកខ្លះគេស្គួតដើរលេលើស្គួតអីចឹងគិតខ្លួនឯងចុះបើថ្ងៃណាមួយស្គួតមួយចូលខ្លួននឹងដឹងខ្លួនអត់ធ្វើម៉េចហើយគ្នាណាវិជាគូក្បាលលើងបន្តទៅទៀតតើវាណាវិជាគូក្បាលបើយើងធ្វើខុសបើយើងធ្វើខុសពីគូក្បាលវិជាចុះបើវាវិជាខុសចឹងមកនេះថាគូក្បាលហ្នឹងវាស្បាច់គិតចឹងតែទៅពេលរៀនម្ដងអីឡៃណែឡៃខាសវត្តបាននេះគិតម្ដងទៀតអំថាហ្នឹងយើងដូចយើងរៀនកាយយើងពេលបាននឹងទៅដូចជាមនុស្សយន្តហ្នឹងចេញមកមរីមកធ្វើការរាល់ថ្ងៃតណែតណោះតណែតណោះចាណាដល់ចំណុចហ្នឹងអានេះថាអូអញ្ចឹងមែនពឹងចាណាឃើញអ្នកតន្ត្រីពេលគាត់តៃចាណាអ្នកតន្ត្រីហ្នឹងទៅថាគាត់ពីណែហូបបាយធ្វើការហូបបាយបើសិនតែមមរីអញ្ចឹងហើយចំណុចមួយទៀតដែលខ្ញុំគិតនោះគឺពិចារណាឆាជីវិតបំនោះកាលនេះគិតតាំងពីយូរហើយថាមនុស្សយើងកាងនឹងតែប៉ុណ្ណឹងហើយដេកកោដេកធ្វើការបាយព្រឹកបាយល្ងាចថ្ងៃត្រង់ល្ងាចតែមកធ្វើការវិញចុះហើយកន្លោះឲ្យចាស់គេស្លាប់ទៅពួកធ្វើអញ្ចឹងមានន័យគួរស្ងល់ធម្មជាតិហ្នឹងគួរពិចារណាដល់ខ្លួនឯងពិចារណាហើយគេថាបពុតរកឃើញក្នុងការកើតចាស់ធ្វើស្លាប់អញ្ចឹងមិនក៏ព្រះអង្គនៅសង្គត់ទៅព្រះអង្គហើយខ្ចោលគិតអញ្ចឹងនេះក៏ប៉ុន្តែគិតចោលកំណត់នឹងជាដកក្នុងគួរក្បាលនឹងបទូចហើយដល់រៀនសមាធិយូរឡើងទៅមកច្បាស់ថងរៀនជាមួយអ៊ំគឺយល់ហើយតើផ្នែកកាយកាយចិត្តហើយនៅខាងលើនឹងទៀតដល់ទៅពិចារណាចំណុចហ្នឹងហើយខ្ញុំទៅមើល3ដកវិញពីមុនមើលយល់ហ្នឹងគាត់ទៅមើល3ដកវិញយល់ហ្មងយល់ហើយនិយាយតាមរបៀបមនុស្សទេអូមកថាបើសិនជាមនុស្សហ្នឹងគាត់ជាចាស់គាត់ប្រកាន់ខាងសាសនាអញ្ចឹងទៅខ្ញុំយល់អញ្ចឹងខ្ញុំអាចនិយាយជាមួយគាត់ថាលក្ខណៈពុទ្ធសាសនាអញ្ចឹងណាតែបើគាត់ជាសាសនាឬក៏សាសនាចង់ថាយល់ស្ទើស្ទើអត់ចេះមើលបល័យមើលអីទេអញ្ចឹងបើយល់តាមនេះវិញក៏ល្អដែរហើយបើជួនកាលយើងត្រូវមិនចូលគ្នាទៅបញ្ចូលគ្នាក៏ទៅតាមមនុស្សឧបមាមនុស្សនោះដូចជាអ្នកសួរខ្ញុំវិញគាត់ខាងពុទ្ធបាទខាងណាយីផ្សេងគាត់ទូបបាស្ដាប់ហ្នឹងប៉ុន្តែគាត់អត់ចេះវល័យទេដូចហ្នឹងទៅខ្ញុំមិនបញ្ចូលនឹងរបស់អ៊ំបរិយមិនតែប្រពន្ធរបស់សាសនាទៅអស់គ្នាហ្មង
ៅអស់គ្នាទៅគាត់ថាគាត់បញ្ជូលបានច្រើនតែយ៉ាងទៅធ្វើអញ្ចឹងហើយទៅស្ដាប់លោកទេអគ្គមន្ត្រីបុរសវងគុំចាស់សានសេចជាទៅស្ដាប់ទៅច្រើនបញ្ជូលហ្មងពីមុនច្បាស់ទៀតថាអនុមោទនាយកទៅអត់មានដឹងថាគេនិយាយអីអត់ដឹងដឹងថាច្បាស់ទៅបានបនហើយមានបញ្ញាអញ្ចឹងគិតថាបញ្ញាដែលយើងកើតកើតដោយថាយើងទៅរៀននៅសកលវិទ្យាល័យបានពុះច្រើនឬយើងស្លាប់ទៅជាតិក្រោយនឹងយើងមានបញ្ញាច្រើនជាងជាតិនេះទាំងទៅកន្លែងក្រៃលោយើងមានបញ្ញារៀនចេះទៅរកឃើញអញ្ចឹងណាតើហើយគួរពិចារណាអាយស្តាញថាហេតុអីបានជាគាត់ទៅរកឃើញគំនិតថ្មីបើសិនជាគាត់ពីណែទៅមនុស្សរបស់យើងទីអញ្ចឹងពិចារណាទៅពិចារណាមានគំនិតមួយថាចំមិនគេហៅតអ្នកប្រាជ្ញអូអញ្ចឹងមែនអញ្ចឹងក៏បញ្ចប់ប្រធានបទហ្នឹងដល់ទៅពេលរៀនដល់ចំណុចនេះខ្ញុំចង់ថាពេលដែលខ្ញុំរៀនហើយខ្ញុំថយអតីតកាលខ្ញុំធ្លាប់ពុតខ្ញុំថយទៅក្រោយវិញទាំងអស់ចាំនៅពង្វល់ក្រោយហើយខ្ញុំពិចារណាម្ដងទៀតឡើយអាយស្តាញនឹងទៀតចាខ្ញុំថយទៅក្រោយវិញទៀតអូអាយស្តាញគេអ្នកប្រាជ្ញដាក់អានឹងឈ្មោះដាក់ពេលដែលគាត់រកឃើញមិនមែនតែដាក់ឈ្មោះអ្នកប្រាជ្ញទៅរកឃើញថយទៅក្រោយវិញទៅអូគាត់ដល់ចំណេះដឹងសកលហ្នឹងអញ្ចឹងបានតែចង់ចឹងដូចយើងទៅរៀនគ្រូបើសិនជាគ្រូម្នាក់ហ្នឹងបង្រៀន accounting មនុស្ស10នាក់មនុស្ស10នាក់ហ្នឹងចេះតាមជាភៅពីគ្រូនឹងបង្រៀនដូចគ្នាហើយបានជាមនុស្សម្នាក់ហ្នឹងវាចេះខុសគេខ្ញុំពិចារណាចំណុចគួរក្បាលឬក៏មានស្ទប់ឬក៏មានអាយជួយណាចេះតែគិតទៅថយមកក្រោយយល់វិញហ្នឹងចាប់តាមយល់វិញយល់ហើយពិចារណាទៅសាសនាទាំងឡាយយល់ចារណាសាសនាទាំងឡាយចប់ហើយហ្នឹងក៏ស្វែងយល់អំពីសត្វធម្មជាតិហ្នឹងទៅអូអញ្ចឹងមែនដូចជាអូនថា space ហ្នឹងមើលជាដើមគ្រាប់ដើមពោចពិចារណាហ្នឹងអូអាហ្នឹងវាអញ្ចឹងមែនវាជា space មែនតើនឹកឃើញអាទ្រឹស្ដីឡាវជឺទីអូននិយាយហ្នឹងក៏ឡាវជឺនិយាយអញ្ចឹងមែនគឺធေါ်គឺមិនអាចនឹងហាមាត់និយាយបានទេហើយធေါ်ហ្នឹងវាធំគ្មានរូបគ្មានរាងវាតន្ត្រីតន្ត្រីជាអ្វីគ្រប់យ៉ាងគ្រប់យ៉ាងជាតន្ត្រីតើនឹកឃើញរឿងខាងជេយូខុងនិយាយទៀតខាងជេនិយាយថាមានគឺអត់អត់គឺមានតែពេលហ្នឹងយូរអរយអូខាងជេបងខាងជេមិននិយាយទៅចង់ថាពេលដែលខ្ញុំរៀនហើយខ្ញុំថយទៅក្រោយវិញហូតមកថយពីនឹកដល់ដល់ហើយខ្ញុំថយមើលដល់ហ្នឹងឲ្យពិចារណាពាក្យហ្នឹងគេចង់និយាយអីហើយទៅគេនិយាយសត្វត្រឹស្ដី spiritual អស់ក្នុងរឿងហើយមួយទៀតនៅក្នុងការបង្រៀនខ្ញុំគិតថាបើសិនជាបង្រៀនខាងបច្ចេកទេសនេះល្អល្អមិនអ្នកដែលរៀនខាងសមាធិឈួតនោះដោយសារតែប៉ុណ្ណេះទេគឺពេលដែលចាប់ដើមបញ្យលអានឹងកម្រិតខ្ញុំគិតថាប្រហែលជាអត់បង្ដោះនៅក្របមេត្តានិងក្តីស្រឡាញ់មុនតដល់ឲ្យអង្គុយមើលរហើមយករបស់មានឲ្យធ្វើអីថាប្រាប់ចំណងណាជាអ្នកធ្វើសមាធិបើប្រាប់ថាតដល់អង្គុយខ្លួនឯងអ្នកនឹងអង្គុយប្រកាសជាគិតថាខ្លួនជាអ្នកធ្វើតែដល់ពេលមានបញ្ហាឈឺចាប់ខ្លួនជាអ្នកឈឺចាប់តែយើងត្អូញហើយដល់ពេលឧបនិស្ស័យនេះពុះឃើញអ្វីដែលល្អនិយាយគិតថាគេនោះកើតធေါ်តែមានអញបានឃើញអានោះ
ធ្វើទៅវាលំមោះអាញាអាញាយគ្មានបានអីទេអានោះបានឃើញអីអត់ហ៊ានប្រាប់គូតើនឹងពុយមើលខ្លួនឯងរីករាយដែលយើងឈួតខ្លួនឯងលេងវិវលមើលទៅឃើញដូចជាគេហៅថាបាសនុបកលេសបាសនាទៅឃើញរូបអង្គឃើញប្រព្រំវិញទេបផ្សោយស្អាតណាស់ទេណាពីញ៉ាំវិជាប់នៅក្នុងអារម្មណ៍ឧបាទានហ្នឹងហើយជាប់ចាយហ្នឹងវល់មុខក្នុងហ្នឹងជួយឡើងកើតហើយចំណុចដែលអមបរិញ្ញគឺល្អមិនអាចឈួតបាននឹងផលិតមើលតែយើងវិញមកទី1យើងសិក្សាលើកាយហ្នឹងហើយយើងទៅចូលទៅនឹងជីវភាពប្រចាំថ្ងៃអញ្ចឹងយើងមើលឃើញអញ្ចឹងថាទៅពីចូលចូលចិត្តចាក់ហើយចិត្តហ្នឹងយើងមើលលើកាយហ្នឹងវិជ្ជាលើកាដឹងតាមមើលឃើញតបឃើញមកខុសឃើញអីហ្នឹងទៅអញ្ចឹងមានន័យថាហ្នឹងគឺអញ្ចឹងមែនពេលដល់អមនិយាយយើងពិសោធន៍មើលអញ្ចឹងចាស់យើងដើរទៅរៀនតិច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 អានទៅពេលហើយនិយាយដល់ទីរោវិញអីទៀតទៅពេលដែលខឹងពេលដែលអីហ្នឹងអញ្ចឹងមែនវាចេញលើសកលភាពលើកាយព្រោះមកដល់ពេលដែលយើងខឹងវាយើងក្តៅទៅជាយ៉ាងម៉េចយើងពិចារណាខឹងចង់វាយគេចារណាទៅអញ្ចឹងនៅនេះទៅយីចិត្តអញ្ចឹងមែនចាស់ហេតុអីបានជាប៉ុន្តែចំណុចនេះគួរចាំអរំអ៊ំថាខ្ញុំខឹងនៅនេះថាខ្ញុំដឹងថាខ្ញុំខឹងមានអ្នកដឹងហើយចំណុចហ្នឹងខ្ញុំចាប់ដើមយល់គឺពេលដែលយើងខឹងយើងដឹងថាយើងខឹងហើយតែមានមនុស្សម្នាក់ទៀតមើលយើងពីក្រោយអញ្ចឹងមានន័យថាយើងមានន័យថាក្នុងខ្លួនយើងមានមនុស្សពីរអ្នកអញ្ចឹងមនុស្សដែលបើកប្រកាសនោះជាបរិសុទ្ធនោះគឺជាអាត្មាហ្នឹងហើយនឹកឃើញកន្លែងហ្នឹងទៅមើលសុភវត្តសង្គមធម៌ខាងព្រហ្មញ្ញហ្នឹងនិយាយអញ្ចឹងមែនមកចង់ថាអ្វីដែលរៀនហ្នឹងវាងើបមកហើយវាបច្ចៈហ្នឹងហងអីហងទៅនឹកឃើញរឿងកោវត្តណាយកនឹកឃើញរឿងកោវត្តការសាងសង់កោវត្តនេះមើលអញ្ចឹងទៅអូវាលោសេចអង្ការរៀបរាប់អ្វីទៅអស់មកត្រូវហើយបានប្រាប់មិត្តភក្តិខ្ញុំនៅទីជុំចិត្តខាងព្រហ្មញ្ញហ្នឹងទៅក៏គេយល់ស្របតែអញ្ចឹងមែនគេថាពួកចេះយល់បានច្បាស់ម្លឹងខ្ញុំយល់គេថាតែខាងព្រមអញហៅមកខាងព្រមអញយើងពិចារចង់ខ្ញុំថយមកក្រោយវិញហើយចំណេះដឹងដែលខ្ញុំរៀនស្ដាប់គេឮថាស្ដាប់ចោលតបីគាត់តែចេះចាំវាអីហ្នឹងទៅតែតែវាពីលើមកវិញយើងពិចារណាទៅដូចយើងវាយពុំមកចូលវិញវាលោសេចមកហើយពេលដែលយើងបដោះគ្រាប់ពូជទីក្តីឆ្លាញ់ហ្នឹងទៅហើយយើងបញ្ជាក់ខ្លួនឯងតើអ្នកដែលធ្វើសមាធិណាគេកាយពេលដែលអង្គុយហើយហ្នឹងគឺអស់កិច្ចនៃកាយហើយចិត្តហ្នឹងគឺមើលរំហើមតើសតិអ្នកមើលលេងណាមើលចិត្តពីព្រៀបបាននឹងបរិជាហ្នឹងបជាបញ្ញាដែលជាខ្ញុំមកបានញាក់ខ្សែនឹងបំណែចិត្តចំណែកឯសៃខាងមុខជីកាយពីចាំអញ្ចឹងហ្មងក៏ទៅប៉ុណ្្នឹងល្អណាស់ល្អណាស់បាទចាំមកយំខ្ញុំយានណាហើយแชร์ឲ្យគ្នាមិត្តភក្តិប្រមាណអ្នកមើលដែរល្អល្អឥឡូវបន្តនិស័យគេថាល្អទៅទៅ
ចាំគឺឈ្នោះចាំយើងតតទៅវាឆាប់យល់ហើយបើយើងទៅប្រាប់គឺអីគឺលវលទៅឯងទៅនិយាយចោលនោះអត់ឃើញយល់ទេហើយបើសិនជាចង់ថាបើវេទនតានោះវាទៅភ្លឺផ្នែកតោះថាយើងអាចស្វែងយល់ការសមាធិនោះវាមាន4ហ្នឹងខ្ញុំគាត់ទៅបញ្ចូលគ្នាល្អហ្មងព្រោះថាចិត្តរបស់យើងនេះគឺដូចស្វាចាមកលោតលិចលោតកើតអញ្ចឹងយើងមានតពុះរបួនអាតពុះទី1ដាក់ទីហ្នឹងដាក់មកតពុះហើយចូលទៀតដាក់មកតពុះទៀតរាជាយូហ្គាដាក់ពីរពុះឲ្យมันនៅមកលោតដាក់ឲ្យ3រពុះទី3ឬតពុះទី4ដាក់ម្ដង4រពុះតោមកបើថាយើងវាយមករពុះរបងវាងាយបើមករពុះឡោវាយម្ដង4រពុះវាយម្ដង4រពុះក៏បាក់មកណាខ្ញុំគិតដល់មួយរពុះហ្នឹងណាមកបាក់ស្មារតីណាអត់មានថាទូលែងចេញពីចុងរត់ដល់ណាលែងកើតតែហ៊ានតែហ៊ានតែងើយមើលថ្មហ្នឹងដាក់ម្ដង4ទពុះរាល់ថ្ងៃដល់ទៅពេលដល់អាក្រេតទីជូននេះទពុះទី5ហ្នឹងខ្ញុំដាក់ទពុះទី5ជាពីរថ្ងៃសឹកមកគាត់ណាខ្ញុំឡើងថ្ងៃច័ន្ទមកអរគុណថ្ងៃដល់ទៅពេលហ្នឹងគាត់ណាងូតទឹកហើយពីត្រជាក់ដល់ក្បាលហើយអង្គុយហ្នឹងក៏ត្រជាក់ក្បាលហើយទៅជាពីឲ្យនំមកចប់ទៅសុបាយចិត្តទៀតអរគុណគេអូចាចំបានខ្លងរំហោតណាចេះតែញឹមហ្នឹងតែពុកទី5ល្អបីដល់បាក់កវាហ្មងណាហើយដល់ពេលហើយដល់ពេលធ្វើចឹងហើយខ្ញុំចំណាំមើលខ្លួនដែរដូចជាមានអវ័យមួយដូចថាពីយើងឲ្យធ្វើនេះធ្វើនោះបានអញ្ញាអញ្ញាចឹងណាតែខ្លាចក៏លែងសូវខ្លាចភ័យក៏លែងសូវភ័យតាមរហូតនឹងកន្លែងនឹងមានបញ្ហាអីក៏តោតអត់មានតែខ្លាចអីហ្នឹងមកលើកមុនគាត់ថាភ្លើងដាច់អូញ័រឡេត្រិកឥឡូវភ្លើងដាច់ក៏ភ្លើងដាច់តាមធម្មជាតិរបស់ភ្លើងធ្វើម៉េចគិតតែចឹងតែទៅទៅភ្លើងទៅភ្លើងវិញយើងទៅមកខំវាម៉េចមកលើកមុនហ៊ានតែពីក្នុងអមនោះដាច់ព្រឹងផុសភ័យហ្មងពីចាណាចុះដល់ថាចាក់ខ្លាចហ្នឹងវាបានបាត់បង់អញ្ចឹងហ្នឹងដូចឡានយើងដែលយើងទីអមទីអត់តែយើងទិញឡានហេតុអីបាននិយាយយើងទិញឡានហ្នឹងហើយយើងលែងត្រេកអរលែងគិតលែងអីដោយសារតែយើងទំលាក់តែការចង់បាននឹងចេញហើយគឺយើងរីករាយអញ្ចឹងមិនការរីករាយមិនមែនដោយសារឡាខ្ញុំប្រៀបធៀបមកវិញថាខ្ញុំខ្លាចមិនមែនដោយសារភ្លើងគឺដោយសារការខ្លាចវានៅក្នុងខ្លួនខ្ញុំតែតែវាមិនងាយលឿនទេព្រោះថាហ្នឹងវាអាចថាជាចិត្តមួយហ្នឹងវាមានកម្លាំងខ្លាំងជាងយើងសតិយើងដឹងវាមានបកកម្មមកលើកាយយើងវាដូចជាញាល់ខ្លាំងសតិយើងមករកពីបាញ់មកក្របយើងមានតបរងតែមួយទេទៅបាញ់ម្ដង5ក្របប្រអត់ជាប់ហ្នឹងហើយប៉ាទៅខ្ញុំសុំចេញទៅក្រៅមកផ្លែតណាជួយបាទអរគុណណា
សូមបន្តបន្តិចតាអង្គមានវិញណាអង្គបាទថ្ងៃនេះជាទីជាថ្ងៃបញ្ចប់ដែលកម្មវគ្គសិក្សាថ្ងៃនេះនោះហើយឥឡូវនេះខ្ញុំកំពុងតែឲ្យទាំងពីរអ្នកនឹងនិយាយអំពីអដែងលទ្ធផលហើយបើសិនណាលទ្ធផលនៃការរៀនសូត្រខ្ញុំបានស្ដាប់ព្រះអង្គយេងហើយព្រះអង្គយេងក៏មើលឃើញថាមានការប្រែប្រួលក្នុងការរៀនសូត្រពេលមុនចូលរៀនហើយមកដល់ពេលនេះធ្វើឲ្យព្រះអង្គមានភ្លឺច្បាស់អំពីការអង្គុយសមាធិនឹងហើយព្រះអង្គក៏យល់ថាការដែលយើងបានមុខវិជ្ជានេះមកគឺថាកាន់តែគ្រប់គ្រងចិត្តកាន់តែល្អហើយតារាបាននិយាយពីពង្រឹងល្អណាខ្ញុំមានសេចក្តីត្រេកអរណាតារាបានរកឃើញព្រឹត្តិការថ្មីណាគឺថានៅក្នុងខ្លួនឯងអ្វីដែលជាសំណួរពីមុនមកឥឡូវហ្នឹងដោយសារការរៀននេះធ្វើឲ្យសំណួរទាំងអស់ហ្នឹងបានឆ្លើយហើយមិនត្រឹមតែប៉ុណ្្នឹងទេតារាហ្នឹងគឺថាឥឡូវហ្នឹងមានសមត្ថភាពនឹងពន្យល់មនុស្សនានាតាមវិធីពុទ្ធសាសនាក៏បានតាមវិធីការរួមផ្សំទៀតខ្ញុំជឿថានេះជាក្របពូជមួយដ៏ល្អសម្រាប់ក្រុមយើងនិយាយរួមទៅគឺថាក្រុមយើងដែលកំពុងតែបន្តបណ្ដុះនៅក្របពូជ spirituality នេះគឺថាខ្ញុំបានព្រះអង្គវចនមូនខ្ញុំបានប្អូនព្រះអង្គវចនមូនខ្ញុំបានសំណាងហើយលើបានពីព្រះអង្គពីអ្នកនេះទៀតគឺថាកាន់តែច្រើនហើយគ្នាយើងនឹងហើយវាទៅបំបែកបន្តទៀតដើម្បីជំនួយដល់ខ្មែរយើងពីព្រោះចំណេះនេះគឺថាគ្មានទេនៅស្រុកខ្មែរចាអរគុណលោកគ្រូឥឡូវក្នុងចិត្តខ្ញុំហ្នឹងណាវាដឹងមកវាមានចង់និយាយតែដល់ពេលដែលកណ្ដាលឲ្យពេលណាដែលក្នុងចិត្តកថាឲ្យភ័យឲ្យខ្លាចវាចាប់ផ្ដើមធ្វើទឹកភ្លៀងភ្លៀងអញ្ចឹងណាអញ្ចឹងវាមានវេទនាក្នុងចិត្តដល់លោកគ្រូឲ្យមានវិធីណាអាចជួយបានណាលោកគ្រូពេលដែលវាក្នុងចិត្តវាកត់តែធ្វើឲ្យភ័យឲ្យខ្លាចអីធ្វើអីអត់ការទេលោកគ្រូអញ្ចឹងណាដូចតែវាប៉ះពាល់ការងារប៉ះពាល់អីច្រើនអញ្ចឹងបានខ្ញុំវាពិបាកក្នុងចិត្តអីវាធ្វើរកនឹងដូចរបៀបថាវាធ្វើដូចវាបានមកកម្លោយើងទៅរួចចឹងការងារណាដែលសំខាន់គឺវាធ្វើអាហ្នឹងហើយពីពេលដែលកំពុងធ្វើការងារហ្នឹងពេលដែលវាឲ្យគិតហ្នឹងក៏គិតថាភ័យខ្លាចការគិតហ្មងខ្លាចការគិតហ្នឹងចឹងណាវាធ្វើឲ្យប្រហែលចិត្តទៀតចឹងចឹងវាធ្វើឲ្យធ្វើអីអត់កាលចឹងលោកគ្រូខ្ញុំគិតថាអារម្មណ៍ទាំងអស់ហ្នឹងនៅសារខ្ញុំមកខ្ញុំធ្លាប់ធ្វើការក្រុមហ៊ុនការ៉េលោកគ្រូខ្ញុំធ្លាប់ធ្វើការក្រុមហ៊ុនការ៉េហ្នឹងដោយសារមានសម្ពាធខ្លាំងអញ្ចឹងខ្ញុំមានភាពភ័យខ្លាចរាល់ថ្ងៃអញ្ចឹងអស់រយៈពេល2ឆ្នាំអញ្ចឹងក្នុងការងារហ្នឹងខ្ញុំមានភាពភ័យខ្លាចអញ្ចឹងទៅក៏វាធ្វើឲ្យអញ្ចឹងវិញដល់ពេលខ្ញុំឈប់ពីខ្លាចហ្នឹងមកខ្ញុំសម្រាប់ពីការងារប្រហែលជា4 5ខែវាក៏នៅមានតែមានអារម្មណ៍អញ្ចឹងទោះបីជាខ្ញុំអត់ធ្វើការក៏ដោយប៉ុន្តែឥឡូវខ្ញុំចាប់ផ្ដើមចូលធ្វើការវិញគឺវាមានអារម្មណ៍ថាវាធ្វើទុករហូតអញ្ចឹងលោកគ្រូបាទក្រោយពីបានស្ដាប់ពីពេលល្ងាច
លុបព្រលឹមឡើងនាងយាហ្វុងក៏បានផ្ញើសារមួយថែមទៀតដោយមានសម្លេងអើគ្រូសំខាន់គ្រូពីទីពីប្រាប់មកហ្នឹងខ្ញុំព្រឹកប្រាប់គ្រូចែថាការខ្ញុំដែលវាធ្វើទុកណាចង់និយាយថាវាធ្វើទុកហ្នឹងតែដែលយើងភ័យនឹងអីមួយអញ្ចឹងគឺវាភ័យជាប់ចង់និយាយថាវាភ័យជាប់ក្នុងគូក្បាលអញ្ចឹងលោកវាអត់បានទេចង់និយាយថាទោះបីជាអាហ្នឹងវាមិនសំខាន់ក៏ដោយវាសំខាន់ចង់និយាយថាវាមិនមានរឿងអីដែលទៅគួរឲ្យភ័យអញ្ចឹងវាភ័យជាប់ក្នុងគូក្បាលហ្នឹងវាអត់បានទៅណាអញ្ចឹងលោកគ្រូហើយនិយាយថាដល់ពេលវាបានហើយដោយរបៀបថាវារៀងសាតិចតិចអញ្ចឹងគ្រូអញ្ចឹងតែដែលយើងជួបហាក់ការហ្នឹងក៏ដែរអញ្ចឹងវាចាប់ផ្ដើមនឹកឃើញរឿងហ្នឹងវាភ័យមកវិញអញ្ចឹងណាវាអត់បានតណាគ្រូវាដិតជាប់នឹងហ្នឹងឲ្យតែភ័យនឹងអីមួយគឺដិតជាប់នៅក្នុងហ្នឹងធ្វើឲ្យអត់កើតហ្មងហើយចាក់ស្ដាយនឹងការងារខ្ញុំអញ្ចឹងពេលណាដែលវានឹកឃើញថាធ្វើឲ្យអារម្មណ៍យើងចង់និយាយថាដូចអារម្មណ៍យើងវល់វល់អត់ហើយផ្ដោតលើការងារនឹងបានគឺផ្ដោតអត់បាននេះលោកគ្រូមិនវល់ហ្មងគឺផ្ដោតអត់បានហើយវាអញ្ចឹងគ្រូវាធ្វើឲ្យយើងនឹងរបៀបថារបស់អីដែលយើងផ្ដោតសំខាន់គឺវាធ្វើឲ្យធ្វើអត់កើតហ្មងតែខ្ញុំនឹងការងារតួទៀតមិនចឹងគឺវាប៉ះពាល់ដល់ការងារវាធ្វើការដូចវាអត់ចម្រើនអញ្ចឹងគ្រូខ្ញុំពេល booking អត់ដែរ booking អីមួយចឹងគាត់តែបដោតទៅយូរទីពួកអីអារម្មណ៍វាវល់វល់វាបដោតមិនទៅវេទនាខ្លាំងចិត្តខ្លាំងណាស់អញ្ចឹងហើយតើការងារហ្នឹងគឺជាការងារដែលខ្លួនឯងធ្វើបានដល់យ៉ាងងាយស្រួលអញ្ចឹងហើយដល់ពេលយើងមើលម្ដងអញ្ចឹងវាធ្វើយើងមើលអត់តើអញ្ចឹងគ្រូដូចថាយើងត្រូវការ program នៅទីដើម្បីបុកឃើញអត់តើអីអញ្ចឹងយើងគឺពិបាកបដោតអារម្មណ៍ណាគ្រូបាទដល់ពេលខ្ញុំអត់មួយពីមុនមកគឺថាទីមួយក្លងមកមួយបានស្ដាប់ឯកសារខ្ញុំហើយប៉ុន្តែការស្ដាប់ហ្នឹងគឺថាវាមិនច្បាស់ម្ល៉េះហើយចេះតែធ្វើបន្តិចទៅក៏ឈប់ទៅធ្វើបន្តិចទៅក៏ឈប់ទៅអញ្ចឹងបាទដូច្នេះវាអត់ទាន់មានមូលដ្ឋានឯច្បាស់ឡើយទេហើយដល់ពីម្សិលមិញខ្ញុំបានពន្យល់ទៅមានច្បាស់លាស់នៅក្នុងខ្លួនហើយខ្ញុំបានប៉ុន្តែមានច្បាស់លាស់ក្នុងខ្លួនយល់ច្បាស់ហើយតាមពិតមានអត់ទាន់បានឈ្នះវាបានទេនៅពេលឥឡូវនេះហើយអីក៏មិនអាចឈ្នះវាបានគឺព្រោះវាដូចជាយាញ៉ាំបានណានៃហើយមានដូចជាកូនបាទទូអញ្ចឹងមានទាំងកូនកើតកូនបាទទូទេដូច្នេះមានមិនទាន់ណាឈ្នះវាបានភ្លាមទេអញ្ចឹងមានត្រូវទៅរកឧបករណ៍ដើម្បីបង្កើនឧបករណ៍សំលៀងកបាច់សំលៀងអីដើម្បីឲ្យឈ្នះវាហើយដើម្បីសំលៀងបានដើម្បីសំលៀងបានគឺថាមានធ្វើវិធី2យ៉ាង
ខ្ញុំសង្ខេបឡើងវិញវិធីទី1គឺពេលដែលភ័យនឹងម្ដងមានសួរសំណួរ2សំណួរ1តើមានអ្វីកំពុងកើតឡើងនៅក្នុងរូបកាយនេះបាទណាសួរអញ្ចឹងហើយមានមើលទៅវេទនាញ័រក្តៅរងាតាមត្រូវតាមផ្សាយកណាពុតមកឡាក់នឹងឡាក់មានគាត់តែមើលទៅប៉ុណ្ណឹងមានភារកិច្ចតាមតែមើលប៉ុណ្ណឹងអញ្ចឹងទី1ទី2មានសួរសំណួរថាមានអ្វីកំពុងកើតឡើងនៅក្នុងចិត្តមកហើយហើយមាននិយាយខ្លួនឯងថាញាតិផងកំពុងតែភ័យនេះញាតិផងកំពុងតែច្បុកច្បល់ហើយញាតិផងកំពុងនេះអានឹងគឺដល់មើលចិត្តយើងនេះហើយរបៀបទាំងពីរនេះសូមរបៀបមើលនឹងតាមរយៈសំណួរពីរហ្នឹងសូមឲ្យញាតិចាប់ធ្វើវាឡើងទៅណាពេលដែលជួបនឹងភ័យនឹងពេលណាច្បុកច្បល់ក្នុងចិត្តពេលណាមិនមែនតាមតែភ័យស្អីដែលធ្វើរំខានក្នុងចិត្តនេះយកវិធីទាំងពីរហ្នឹងទៅប្រើជាប់ឡោតអាហ្នឹងដូចពីរនីអញ្ចឹងយ៉ាងអីហ្នឹងមកទៀតស្វាគមន៍មានអ្នកទទួលឲ្យវាមកតាមចិត្តចង់នាងគាត់នឹងធ្វើទៅតាមខ្ញុំនឹងកុំហោវិធីទុកវាហើយឲ្យមកទេថាកុំហោវិធីទុកអត់ទេតែហោវិធីទុកវាកាន់តែអោបនាងខ្លាំងកាន់តែភ័យនឹងម្ដងនាងទៅស្វាគមន៍វាថាអូខេ come in ណែស្វាគមន៍វាឲ្យវាចូលមកចូលមកយើងចាប់ផ្ដើមធ្វើយកវិធីទាំងពីរនឹងទៅប្រាភៀនតាមមានអ្វីកំពុងកើតឡើងក្នុងរូបកាយស្មាញមើលទៅក្នុងរូបកាយទៅហើយបន្តទៀតតាមមានអ្វីកំពុងកើតឡើងក្នុងចិត្តស្មាញមើលទៅហើយមើលគាត់តាមមានធ្វើដោយចិត្តចង់ដោយច្បាស់នោះគឺអលីសុខសុខនៅក្នុងនោះទៀតនឹងបាទនឹងចឹងដូច្នេះមានគុំមានគំនិតថាអញចង់ឲ្យរួចដល់អញចង់បាននេះអញចង់បាននោះមានកថាអញ្ចឹងវាទៅខ្លាំងមានពីថ្ងៃនោះតើដាក់កម្មវិធីនឹងធ្វើក៏រួមថ្ងៃធ្វើក៏ពេលដែរដែលមានព្រឹត្តិការណ៍ក្នុងចិត្តនឹងកើតឡើងធ្វើអានឹងក្តៅហ្នឹងហើយហាមផ្ដាច់កុំប្រឆាំងនឹងធម្មពលអាក្រក់ទាំងអស់នឹងលេចមកកុំចង់បានអីធ្វើដោយមិនបាច់ចង់បានមិនបាច់អីទាំងអស់គាត់តែធ្វើបាទនឹងជាចំណុចទី1ដែលមានត្រូវតែប្រតិបត្តិពីឡើងទៅនឹងហើយកាលណាមានប្រតិបត្តិយូរទៅណាមានពីមុនកូនបាទទេតែទីម្ដងទីម្ដងវាឡើងទៅជាកូនឆ្មាទីម្ដងទីម្ដងវាឡើងទៅជាជ្រូកទីម្ដងទីម្ដងវាឡើងទៅជាសត្វមួយធំឡើងធំឡើងអញ្ចឹងអាយៈមិញហ្នឹងវាកាន់តែចុះខ្សោយទៅវិញហ្នឹងហើយមានប្រតិបត្តិពីឡើងទៅចាអរគុណលោកគ្រូច្រើនចាំមើលខ្ញុំនឹងព្យាយាមធ្វើវាលោកគ្រូតាមពិតវិធីហ្នឹងគឺថាឲ្យយើងមានសតិដឹងអំពីរូបកាយសតិដឹងអំពីហេតុផលអីដែលកំពុងកើតមាននៅក្នុងខ្លួនដូច្នេះយើងត្រូវបង្កើនសតិដឹងដើម្បីបង្កើនសតិដឹងបានយើងត្រូវតែសមាធិដូចខ្ញុំនិយាយចឹងអាចសមាធិនឹងគ្មានអ្វីក្រៅពីសំរុតសតិដឹងហ្នឹងមក
ដល់យើងហាត់រាល់ថ្ងៃរាល់ថ្ងៃទៅទីម្ដងទីម្ដងមានផលសតិនឹងបានគ្រប់ពេលសតិនឹងខ្លាយទៅជាឧបករណ៍សម្រាប់និព្វានមកហើយសតិនឹងតាមតាមទៅកន្លែងណាចែកទៅណាបាទហើយខ្ញុំនឹងព្យាយាមហាត់សមាធិតាមដែលលោកគ្រូណែនាំខាងលើចាអរគុណលោកគ្រូច្រើនចាំមើលចាប់ពីថ្ងៃនឹងទៅខ្ញុំនឹងព្យាយាមធ្វើតាមវិធីដែលលោកគ្រូណែនាំនឹងលោកគ្រូបាទសតិហាត់សមាធិនឹងគឺបង្កើនសតិទាំងមកមិនដូចមានអ្នកណានិយាយខាងតែមានហេតុការណ៍ដូចជាភ័យអីមកនោះយើងសឺមកទៅហើមគ្នាតាមភ័យនឹងអលីមកតែសារសតិដឹងហ្នឹងឯងហើយសតិដឹងហ្នឹងគឺថាខ្លាំងណាស់យើងមានឧបករណ៍មួយដ៏អស្ចារ្យនៅក្នុងខ្លួនគឺសតិដឹងហ្នឹងហើយសតិដឹងហ្នឹងនឹងកើតមាននៅក្នុងខ្លួនយើងយើងអាចប្រើសតិដឹងបានដល់រាបតែមានសមាធិគាត់ថ្ងៃហើយសមាធិដូចខ្ញុំថាយើងមានស្ដាប់អំពីរបៀបដែលខ្ញុំប្រាប់នឹងឲ្យបានច្បាស់លាស់កាត់មួយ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 ហើយទៅធ្វើនេះធ្វើទីធ្វើនេះធ្វើហើយមានចាប់អង្គុយមកហាត់អង្គុយតាមនឹងបានមកថ្ងៃតិចមកថ្ងៃតិចអើលោកគ្រូចាមិញហ្នឹងកូនខ្ញុំវាច្រឡំចុចយកច្រឡំចុចទៅខាងខាងលោកគ្រូច្រើនបាទនឹងធ្វើមកថ្ងៃតិចមកថ្ងៃតិច2 3ខែក្រោយមកនឹងមានសតិនឹងរងងងហើយតដល់ពេលនឹងមានសតិនឹងរងងងហើយអាយុនឹងធ្លាប់តែធ្វើបាបយើងដូចនឹងនិយាយខាងដើមចឹងថាចុងខ្ញុំមាននៅតែមាននៅក្នុងក្បាលមានន័យថាអាយុនឹងមាននៅធំដូច្នេះនឹងធ្វើតែហាត់តាំងពីរបៀបទី1ប្រតិបត្តិចំនួន2នឹងទី2ហាត់សមាធិរាល់ថ្ងៃតាំងពីខែក្រោយឬក៏3ខែក្រោយគឺនឹងស្វាងចិត្តឈ្នះនៅវាទាំងឡងដូចជាសង្គ្រាមរបស់ចិត្តគឺក្មួយនឹងបានគ្រប់នឹងអស់តែមានគេនឹងតតនឹងដាក់ដល់ខ្លួនឯងបើឲ្យខ្ញុំធ្វើឲ្យអត់ខាតទេបានឥឡូវនឹងយល់ហើយដូច្នេះគឺខ្ញុំមិនបាច់និយាយច្រើនទៀតទេបាទអញ្ចឹងអរគុណនាងមិនមានបញ្ហាអីសួរមកបាទណាប៉ុន្តែរបៀបដែលខ្ញុំក្រាបហ្នឹងតែប៉ុណ្ណឹងខ្ញុំអត់មានស្អីហូបពីហ្នឹងទេណាចាអរគុណលោកគ្រូចានអូរំខានលោកគ្រូចាហ្នឹងមិញអូកូនខ្ញុំវាច្រឡំចិត្តទៅឃើញលោកគ្រូចិត្តមកវិញខ្ញុំខ្លាចរំខានលោកគ្រូក៏ចិត្តបាត់វិញទៅអត់មានខ្លាចឈួរច្រើនទៅរំខានពេលលោកគ្រូអញ្ចឹងប្រិមិត្តជាទីស្នេហានិងនិករលឹកខ្ញុំសូមស្លេបបទសន្តានីអំពីពុនលឺវិជាត្រាស់ដឹងសកល spirituality ត្រឹមនេះសិនសូមបន្តព្យាយាមស្ដាប់បទសន្តានីទាំងនេះក្នុងភាគបន្តទៅទៀតសូមអ្នកឆ្លងផុតពីអវិជ្ជាទៅមានវិជាត្រាស់ដឹងដល់ពុនរីសូមអ្នកឆ្លងផុតអំពីភាពងងឹតទៅពន្លឺបរមសុខសុភមង្គលគ្រប់ប្រការសូមអ្នកឆ្លងផុតពីវិវដ្តសង្សារនៃជីវិតកើតស្លាប់កើតស្លាប់ទៅជួបនឹងពន្លឺព្រះនិព្វានរួចរំដោះផុតទុក្ខផងទាំងពួងសន្តិភាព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 ខ្ញុំមកចាន់សំណុំសូមអរគុណនិងជម្រាបលា